ជម្រាបសួរបងប្អូនទាំងអស់គ្នាជួបគ្នាម្ដងទៀតហើយនៅមុខម្ហូបងាយៗមុខទៀតគឺត្រីចំហុយទឹកត្រីជូរអែមចំពោះមុខម្ហូបមួយមុខនេះមានភាពងាយស្រួលមែនទែនចង់ដឹងរបៀបធ្វើយ៉ាងណាតោះទៅធ្វើទាំងអស់គ្នាចំពោះនាងខ្ញុំថ្ងៃនេះនាងខ្ញុំប្រើត្រីផ្លានីនមានទម្ងន់8ខាំហើយត្រីនេះផងដែរនាងខ្ញុំបានលាងសម្អាតស្អាតរួចរាល់ហើយចំពោះត្រីនាងខ្ញុំឆូតត្រីបែបនេះដើម្បីឲ្យត្រីរបស់យើងឆាប់ឆ្អិននិងងាយចូលជាតិនៅពេលដែលយើងស្រោចទឹកត្រីចូលផងដែរក្រោយពីឆូតត្រីរួចហើយនាងខ្ញុំបានយកដើមខ្ទឹមមកញាត់ក្នុងពោះត្រីនិងខ្ញីហើយនឹងមើមខ្ទឹមបើសិនជាបងប្អូនខ្លះក៏ចូលចិត្តដូចជាគល់ស្លឹកគ្រៃរំដេងស្លឹកក្រូចបងប្អូនអាចប្រើទៅតាមចំណង់ចំណូលចិត្តប៉ុន្តែចំពោះនាងខ្ញុំនាងខ្ញុំអត់ចូលចិត្តក្លិននោះទេអញ្ចឹងហើយទើបនាងខ្ញុំប្រើខ្ញីនិងស្លឹកខ្ទឹមមើមខ្ទឹមជំនួសវិញយើងដាក់ខ្ញីបែបនេះមកបងប្អូនដើម្បីឲ្យកាត់ជាតិឆ្អាបពីត្រីរបស់យើងនៅពេលដែលរៀបត្រីរួចរាល់ហើយតោះយើងទៅចំហុយទាំងអស់គ្នាចំពោះការចំហុយនេះផងដែរខ្ញុំប្រើរយៈពេល15នាទីនៅក្នុងការចំហុយត្រីមួយក្បាលនេះឆ្លៀតពេលដែលយើងចំហុយត្រីរបស់យើងយើងមកចាប់ផ្ដើមធ្វើទឹកត្រីបុកជាមួយគ្នាចំពោះទឹកត្រីបុកនេះផងដែរនាងខ្ញុំប្រើម្ទេសនិងខ្ទឹមសគល់ជីវ៉ាន់ស៊ុយរួចហើយបន្ថែមជាមួយនឹងប៊ីចេងបន្តិចអំបិលបន្តិចបុកចូលគ្នាឲ្យសព្វសឹមថែមគ្រឿងទេសផ្សេងៗចូលឥឡូវនេះឃើញថាគ្រឿងរបស់យើងបុកម៉ត់បានប៉ុណ្ណឹងហើយអញ្ចឹងហើយនឹងខ្ញុំបន្ថែមជាមួយនឹងស្ករសទឹកត្រីទឹកក្រូចឆ្មារួចហើយច្របល់ចូលគ្នាឲ្យសព្វជាការស្រេចបងប្អូនអាចភ្លក់បានទៅតាមចំណង់ចំណូលចិត្តបងប្អូនចូលចិត្តរសជាតិបែបណាបងប្អូនអាចបន្ថែមទៅតាមនឹងបានចំពោះនាងខ្ញុំនាងខ្ញុំចូលចិត្តរសជាតិហឹរបន្តិចហើយបែបជូរអែមឥឡូវនេះឃើញថាត្រីរបស់យើងបានឆ្អិនរួចរាល់ហើយក្រោយពីយើងចំហុយអស់រយៈពេល15នាទីបន្ទាប់មកនាងខ្ញុំលើកចេញយើងអាចឆ្កឹះយកគ្រឿងដែលយើងបានញាត់នៅក្នុងពោះត្រីចេញឲ្យអស់